ក៏ចូលមកខាងក្នុងមកដាក់កាបូបដាក់អីទៅដើរចូលទៅហើយនេះខ្ញុំថតទេសភាពខ្លះខ្លះនៅក្នុងអគារបណ្ណាល័យយើងហ្នឹងណាទេសភាពវាជាក់ស្ដែងក៏នៅក្នុងហ្នឹងគឺស្អាតហើយមានឧបករណ៍ភ្លេងខ្មែរដាក់តាំងដើម្បីឲ្យបានសិស្សបានស្គាល់ខ្លះខ្លះចឹងតើតើនឹងរនាតតើតើនឹងអីចឹងអានេះធ្នើដាក់សភៅហើយក៏មានកុំព្យូទ័រសម្រាប់អ្នកណាដែលចង់វេឬក៏សិក្សាបន្ថែមណាតើតើនឹងកុំព្យូទ័រក៏ដាក់ប្រើឲ្យសិស្សប្រើនៅក្នុងនឹងស្រាប់ដែរហើយក៏មានសាឡុងអង្គុយលេងមើលទៅគឺជាខ្លាំងតែសាឡុងតុនល្អមកចូលទៅខាងក្នុងដើម្បីរៀបចំរកកន្លែងអង្គុយហើយក៏ឆ្លៀតថតសភៅសារណាខ្លះខ្លះឲ្យអ្នកទាំងបានឃើញអានេះជាសភៅសារណាគ្រប់ចំនួនដាក់នៅទីនេះហើយក៏មានទូផ្សេងដាក់ផងដែរហើយមានសភៅច្រើនណាតាក់ទងនឹងសភៅភាសាអង់គ្លេសសភៅភាសាខ្មែរក៏មានដែរគ្រាន់ថាភាគច្រើនផ្ដោតទៅលើសភៅភាសាអង់គ្លេសច្រើនជាងគេហើយក៏មានភាសាចិនភាសាកូរ៉េអីនៅក្នុងនឹងដែរតាក់ទងជាមួយនឹងសភៅស្រាវជ្រាវណាហើយក៏រៀបចំរៀបអីអញ្ចឹងទៅក៏អង្គុយទៅអង្គុយវាយកុំព្យូទ័រអង្គុយមើលឯកសារស្រាវជ្រាវអញ្ចឹងទៅវាយចុះវាយឡើងវាយចុះវាយឡើងដើម្បីថតឲ្យអ្នកគ្នាមើលហើយឯកសារមិនអីបាក់ទេវាយទៅដល់ពេលកន្លែងណាយើងអត់ចេះជាភាសាអង់គ្លេសយើង translate វាជាភាសាខ្មែរព្រោះខ្ញុំអត់ចេះអង់គ្លេសដែរអញ្ចឹងហើយ translate វាបណ្ដោយទៅហើយអានជាភាសាខ្មែរវិញ copy paste តែម្ដងដល់ពេលដែលអស់ចិត្តអស់ចង់ហើយធុញខ្លះអីខ្លះទៅក៏បើក YouTube មើលរឿងតុកតាមើលអីខ្លះណាស្ដាប់ចម្រៀងស្ដាប់អីដើម្បីកុំឲ្យ stress ពេក Oh my God, bro. Oh, hell no, man. What the fuck, man? Get your ass on, boy. Bye. You get your goddamn ugly ass. ហើយកុំឲ្យយូរយាកុំឲ្យយូរពេកអញ្ចឹងថាវាលឿនទៀតដាក់គុណ50ដែរឲ្យវាលឿនវីដេអូហ្នឹងជាក់ស្ដែងគឺខ្ញុំដាក់វាខ្ញុំដាក់ថតចោលហ្នឹងរយៈពេល10នាទីតែជាក់ស្ដែងកាត់មកបាន10នាទីផងហើយបន្ទាប់ពីយើងបានសិក្សាអស់ចិត្តអស់ចង់ហើយដល់បាយថ្ងៃត្រង់ក៏ចេញមកហូបបាយនៅខាងមុខបណ្ណាល័យដោយសារខាងមុខហ្នឹងទេសភាពស្អាតហើយមានបង់អង្គុយបន្ទាប់ពីយើងហូបបាយហូបអីហើយយើងចូលទៅវិញទៅហើយមានអីទៀតទេមានតែសេ research ហើយសរសេរបន្ថែមហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងឯងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនា។